ពិសេសហៅបងជួបមានការអីហ៎ខ្ញុំគ្រាន់តែចង់មកប្រាប់មកស្នាក់ឯងថានិយាយមកពុកម៉ែគាត់ឲ្យខ្ញុំទៅរៀននៅពេញហើយប៉ុន្តែខ្ញុំទៅតែ4ឆ្នាំទេអូនទៅ4ឆ្នាំហើយអូននិយាយដូច4ថ្ងៃ4ម៉ោងមែនអូនខ្ញុំនៅអាសាសេះសបុតមកលេងម្នាក់ឯងសង្ឃឹមថាបងមិនបំភ្លេចផាមួយតងនេះទេខ្ញុំលាម្នាក់ឯងសិនហើយ